ជោគដីដើម្បីអាហារទូត្រូវលំបាកសនសំប្រាក់ញ៉ាជួយគ្រួសារទូត្រូវលំបាកកាយាដើម្បីគ្រួសារខ្ញុំអាចទ្រាំបានមិនតូចចិត្តទេពេលឃើញគេក្លាយជាអ្នកមាន ពីតូចគេខំប្រឹងរៀន ជាស្ពានចម្លងវាណា បើមានឱកាសពេលខ្ញុំចាំងក្លាយជាលោកតាគុតគង់កូនចូលសាលា បានសិក្សាចប់ចុងចប់ដា។